chưa chạy thà mà hộp khả mai dương nâng miên mộc mọt mày. Thôi chỉ mộc mọt mũi đại dương nâng sẽ bá chất hai đầm nàng kịch dương. Chùm hiên bỏ dương mùi chùm hiên mà đo mùi chùm hiên mà đo. Chùm bất thai dương miên lối tích dương miên khổng tôi tại dương sở bàn tràn. Chef nè, chả chua bánh bọc nhóm cứ ruột tận nè. Tam bát tết của bọn cả sặc sà bọc nhóm vì mình sầu chỉ ban ấy cùng phù tề. Chả khi nhóm hiện nơi sẽ là bám bớ của bọn nhóm cả nơi bám bớ từ trong vùng bình dương đằng ấy. Chả cả sặc sà cứ mình chỉ mình chỉ ăn tập hiệp sản phẩm nhóm tề, ăn tập hiệp sản phẩm nhóm, tại phù sa nhóm cứ thơ mạch phơi cả hai nửa đầu. Thế bọn về đường ca nghe sặc sà ăn tịnh. Chà, anh nhóm tôi riêng năng nơi Banana Center vô phần accounting. Chà, hứa phần kết lệnh. Mà đoàn tiết. Bên đây dương dưỡng bị accounting. Chứ đưa cho accounting để sao hết ấy. Ôi dương còn anh còn sợi. Chàng hiện cho accounting từ việc ban thuê can để khăn office xuống luôn này anh chàng. Ôi mẹn tả thần nổng để đáp tử. Có tôi riêng. Chà, là bên tôi riêng mặt đang tha. Chồng dạ, mẹn khá nhóm sao hành linh mòn. Chà, có bình tái nhóm tôi riêng ban vào mùi khai mà chứ nằm hoài ấy nè. Chà, chẳng chung thật tờ cha nhóm thời bà to lên ở chập tiếng với tình yêu mệnh tên đã khôn anh ấp dù sắc thật khôn anh cho chết ấy nè cha tại tụi bây giờ nè khá nhóm riêng bàn chọc bà nàng mùi hai anh ai chỉ cứ để khá nhóm phơ ca pi của lại em xanh nâng hai hai khôn là tha khục khôn dọc phẹt hai đằng bây hiền bà to chẳng khá nhóm dọc ở ca nâng cứ giấy rõ thế ngay, xe rõ thế ngay cha chẳng nhóm mẹ đón tha nụ chìa mù là hai đại khá nhóm bạn ạ phải vọt vì sao ông lê anh giấy bàn anh chẳng tờ cho đàn tích. Chà trước đó sắp ngày này nhóm nơi tại miền tại nhà bát phần tay sống khăn bóng phật nhóm bàn chui khuôn anh ở miền bắc phía sau hai ở vây để nhóm chọn cắt mặt bàn sắp ngày này cứ tam rồi dạ ca phần xong rồi bắc phía sau bao nhóm tặng hai đời sau tại nhóm tăng bên túi màu cha nhóm miền cho bạn tập hiệp túi mũi cứ tha khộp mà hộp tặng để nhóm bàn đăng tỷ hai nước score khướng xong hai cha bao nhóm bàn nhà mà hộp nâng hai cứ nhóm ảnh xạ hai thôn mà hộp nâng ba này khôn anh tèm đòn mình bạch bên này là phần hiền thì được biết về thi thơ ở dạng mà chị chà anh chăng anh nội cứ chia tôn mua dạng sầm khăn mình tèn đại thua ở khi nhom ban phần một đông mà hộp chỉ tra đại khi nhom ban tròn tròn tụt đỏ là thế này chà anh chăng số tham mà hộp ấy từ bóng kia nhưng cái thang đang mà bỏ sò đang anh khi nhom đại ban cho sờ là na thơ hộp rồi cả từ tua nhà bắt ấy đang khúc khnì tặng ốc cứ chia khủ rồi bao nhom, cha, vì bố tới đó cái lại na cái đầu, nhom ấy thay nhom ấy phải hay nhom cái thao vì là ó, nè na thường mà hộp nè cứ chia khủ bao nhom, cha, chẳng hay nhom còn đại ban cho bạc ca bạc cút ấy tặng ó, đòi xa, tại nhom mà đại ban cho sờ la, nhom mà đại ban cho bạc cút ấy tặng ó nè anh, vì chi mua là hai thôm môi, đại nhom mà đại hiền tốt chặt khuôn anh để, con ca chênh khuôn ai rồi cả hai khuôn ai rồi có thua ai để toàn đồng hộp nâng còn là thua tam chùm nóng chùm nối chất hai thua từ tua bình yêu nâng phải để dương mình bình yêu rồi cả anh chăng xam sập bay chứ nằm là bay xâm mẹ chất hiên thua ai để khuôn sở lánh hai nâng hiên hai khuôn ai thay chỉ chóng phở sập nhóm anh nâng dương cao mau dương nhám hay dương vô thay vì chăng anh vì là o anh nâng vì chăng mau trả vì chia chầm nóng chầm nối chất hay nâng vô thay vì là o nâng có sờ lạnh từ môi từ hơi với đại khi nhóm sầm ra chất thay nhóm chụp rộ lôi ta mà dạy thôi cả ok hay dọc về với bao nhóm tặng mà kết cu thưa một hôm dậy pi một hôm thưa đầm na từ khang khẽ bật tê đầm bên dậy đầm pi một hôm không ai hay một hôm cứ vì chụp này môi trả đại vì chia ta sờ nhám là bao dương dương khơi thè, bắt tay chặt khang bao dương cha, mà hộp bao kê kia sủa, hay mà thầm tập năng ấy kia dọc mà hộp bao kê nó đầm bay tiện tiền nhẹ khang khè đầm bay mà bắt tay kê tiền, tôi từ quýnh mà hộp khmai dương ở bên này kia sủa lại, cha, chắc là nâng trường tìm mùi, lại khi nhom tay để chăng ngọc hồn anh ta hát ấy hát ấy hát ấy, hay khi nhom tay để xua hồn anh nâng hộp chăng mà hay, mới làm thay nhom khoa anh giang, cha khoa nâng cứ khoa thoáng tha toàn ban thôi ấy để khôn ai sẵn lạnh hay chỉ khôn ai khi nhóm sống khâm thật ngày nào mũi nhóm đang bên áo ca thôi ấy để chỉ khôn ai nâng chẳng hay đây nhóm của các bạn phải nhóm tha chứ bà dương có
បងណៃក៏គង់តែនឹងចាប់ដើមវាថ្ងៃណាមួយតដែលហេតុអីមិនធ្វើឲ្យឆាប់ឆាប់ទៅចានោះគឺជារឿងមួយអឺតែខ្ញុំរីករាយខ្លាំងមែនតើហើយខ្ញុំចាប់ដើមធ្វើវាតែម្ដងអញ្ចឹងអឺពីខែទីខែ1ខែមករាឆ្នាំ2018យើងចាប់ដើមដំបូងហ្នឹងគឺតាមរយៈការដែលយើងមានផ្ទះអញ្ចឹងហ្នឹងចាផ្ទះស្អាតផ្ទះឈើបែបបុរាណអីហ្នឹងចាគឺយើងបើកទទួលភ្ញៀវអឺតាមរយៈធ្វើអឺផ្ដល់សេវាកម្មផ្នែកធ្វើម្ហូបជាលក្ខណៈនៅផ្ទះចាហើយភ្ញៀវរបស់យើងភាគច្រើនគឺនៅពីអ្នកពីខាងក្រៅចាដែលគាត់ជាក្រុមមួយដែលស្រឡាញ់វប្បធម៌ចង់យល់ដឹងអំពីម្ហូបខ្មែរនឹងវាយ៉ាងម៉េចការរស់នៅរបៀបខ្មែរនឹងវាយ៉ាងម៉េចចាទាំងអស់នោះឯងហើយលក្ខណៈយើងធ្វើគឺប្លែកពីអ្នកផ្សេងទាំងអស់ទីមួយគឺយើងមិនមែនជា restaurant ទេយើងមិនមែនជាអាហារដ្ឋានទេចាអញ្ចឹងបើសិនជាភ្ញៀវក៏មកផ្ទះយើងគឺគាត់ជាភ្ញៀវរបស់គ្រួសាររបស់យើងអញ្ចឹងយើងទទួលគាត់តាមលក្ខណៈបែបហ្នឹងយើងក៏បានរួមបញ្ចូលជាមួយនឹងការបង្ហាញគាត់អំពីការរស់នៅរបៀបខ្មែរហើយនឹងយើងក៏បញ្ចូលសិល្បៈសម្ដែងរបស់ខ្មែរដែរចាហើយយើងមានចក្រានយើងបាទបើកទលំទលាអញ្ចឹងយើងភៀវក៏អាចចូលរួមជាមួយយើងភ្លក់ចូលរួមធ្វើជាមួយយើងបានទាំងអស់អញ្ចឹងយើងបានបែកចែកជា2សម្រាប់អបិសោតនេះគឺយើងភ្ញៀវគាត់អាចមកញ៉ាំជាអាហារតែម្ដងអាហារពេលថ្ងៃឬក៏អាហារពេលល្ងាចហើយនឹងមួយទៀតគឺគាត់អាចមករៀនធ្វើម្ហូបជាមួយពួកយើងដែរខ្ញុំស្រឡាញ់លុយហើយវាជាមូលហេតុមួយដែលខ្ញុំធ្វើការចាប់ដើមធ្វើការតាំងពីអាយុ6 10ឆ្នាំមកដើម្បីតែលុយឯងអឺប៉ុន្តែដល់ដំណាក់កាលនេះខ្ញុំអាយុ34 35ឆ្នាំចឹងឯងបានខ្ញុំសម្រេចចិត្តធ្វើអីដែលខ្ញុំស្រឡាញ់ហើយការងារមួយនេះគឺខ្ញុំដឹងថាវានឹងទៅជាបណ្ដុំឯកសារមួយសម្រាប់សក់ខ្មែរសម្រាប់កូនកូនខ្មែរយើងបន្តទៀតចាកុំអោយមានអារម្មណ៍ដូចខ្ញុំនៅពេលដែលខ្ញុំចង់ដឹងថាស្អីទៅជាម្ហូបខ្មែរម្ហូបខ្មែរនឹងវាយ៉ាងម៉េចវាអស់ចាប៉ុន្មានវាយ៉ាងម៉េចគឺខ្ញុំប្រហែលអត់បានសោះតែម្ដងចាខ្ញុំធ្វើការស្រាវជ្រាវច្រើនចាជាមួយជាមួយសារមន្ទីរជាមួយនឹងជាមួយនឹងបណ្ណាល័យជាមួយនឹងអ្នកបុរាណវិទ្យាចាលុយជាផ្នែកមួយក៏ប៉ុន្តែវាមិនមែនគ្រាន់តែលុយទេពីព្រោះបើសិនជាខ្ញុំគិតតែពីរឿងលុយបងប្អូនអើយមួយថ្ងៃមួយយប់500ចាបើសិនជាខ្ញុំទទួលភ្ញៀវមកទឹក7ថ្ងៃបងប្អូនអាចរាប់លុយបានចាអញ្ចឹងខ្ញុំអាចចាប់ដើមធ្វើការកត់ត្រាទុករហូតមកចាឥឡូវនេះខ្ញុំបានជាង200មុខហើយខ្ញុំបានជ្រើសរើសប្រហែលជា80មុខដើម្បីធ្វើសៀវភៅហ្នឹងអឺដោយសារតែខ្ញុំជាមនុស្សដែលខ្ញុំស្រឡាញ់សុខភាពខ្ញុំអត់គ្រាន់តែញ៉ាំទេតែខ្ញុំគិតមែនតើថាវាចូលក្នុងខ្លួនខ្ញុំទៅវានឹងជួយស្អីវានឹងធ្វើឲ្យពិបាកអីអញ្ចឹងខ្ញុំបានជ្រើសរើសអឺគ្រឿងផ្សំរបស់ខ្មែរយើងប្រហែលជា100មុខចានិយាយអំពីតផលប្រយោជន៍របស់វាចានៅក្នុងផ្នែកមួយក្នុងសៀវភៅនឹងដែរចានេះជាផ្នែកមួយទៀតដែលខ្ញុំបានធ្វើបន្ទាប់មកទៀតខ្ញុំបានធ្វើវីដេអូតូចៗជាច្រើនតាមលទ្ធភាពដែលខ្ញុំអាចធ្វើបានពេលខ្លះខ្ញុំធ្វើវីដេអូទាំងអស់នោះកាត់ខ្លួនឯងផងអីផងជាមួយនឹងកាមេរ៉ាទូរស័ព្ទខ្ញុំយ៉ាងសាមញ្ញបំផុតដោយសារតែខ្ញុំស្រឡាញ់វាពេកហើយខ្ញុំមិនអាចចាំតើខ្ញុំមានកាមេរ៉ាល្អមកខ្ញុំធ្វើទេចាដើម្បីគ្រាន់តែចែកដំណឹងអំពីការធ្វើម្ហូបហើយនឹងធ្វើម្ហូបដែលមានលក្ខណៈឲ្យផ្ដល់សុខភាពឲ្យយើងវិញពួកគាត់ប្រកាសជាអត់ដែរដឹងទេថាម្ហូបខ្មែរយើងវាពិសេសយ៉ាងណាគ្រាន់តែថាឥឡូវនេះកម្រិតហើយនឹងខ្នាតរបស់យើងគឺប៉ុណ្ណឹងចាអញ្ចឹងពេលខ្លះយើងក៏មានទទួលភ្ញៀវច្រើនមែនតើឡើងដល់40 50នាក់អញ្ចឹងយើងហើយអ្នកភូមិស្រីបន្ថែមឬក៏អីចឹងទៅដើម្បីមកជួយគ្នាហើយតាមរយៈនឹងឯងខ្ញុំដឹងថាវាក៏ជារឿងមួយដែលខ្ញុំរៀនបន្ថែមពីពួកគាត់ហើយគាត់ក៏បានរៀនអីថ្មីពីពួកពីខាងខ្ញុំវិញដែរដោយសារតែអ្វីដែលខ្ញុំផ្ដល់ជូនទៅវិញជាសេវាកម្មនឹងគឺយើងផ្ដល់ជាសេវាកម្មលក្ខណៈកម្រិតខ្ពស់ចាដូចខ្ញុំអញ្ចឹងដែរខ្ញុំបានត្រៀមខ្លួនខ្លាំងមែនទែនតែខ្ញុំនៅតែមានថ្ងៃដែលខ្ញុំអង្គុយយំអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនបើសិនជាជួបបបិសោតដូចខ្ញុំសូមកុំគិតបោះបង់វាចាពីព្រោះអ្វីមួយដែលយើងអាចធ្វើត្រឡប់ទៅខាងក្រោយបកទៅមើលវិញយើងអ្វីដែលយើងបានធ្វើកន្លងមករួចហើយហើយអានោះជាកម្លាំងចិត្តដើម្បីឲ្យយើងបន្តទៅទៀតហើយប្រហែលជាមិនមានអ្នកដែលប្រាប់បងប្អូនថាអូអ្នកអើយថ្ងៃនេះអ្នកឯងធ្វើការអស់ចាមែនទែនកុំចាំគេមកនិយាយចឹងត្រូវប្រាប់ខ្លួនឯងថាអ្នកថ្ងៃនេះអ្នកឯងអស់ចាមែនទែនធ្វើអីតែពិសេសមែនទែនតែអ្នកឯងគិតថាអ្នកឯងមិនដែលធ្វើបានពីមុនមកចាប្រាប់ខ្លួនឯងចឹងអញញឹមដាក់ខ្លួនឯងហើយនឹងរីករាយអំណរសាទរជាមួយខ្លួនឯងបើកាលណាយើងមិនទាន់សប្បាយចិត្តជាមួយនឹងខ្លួនយើងទេមិនសប្បាយចិត្តជាខ្លួនយើងទេយើងអត់អាចចែកដំណែកបានស្មោះត្រង់ទៅខ្ញុំបានលើជាច្រើនថា
គាត់មិនសូវចង់ចំណាយពេលធ្វើម្ហូបឯងដោយសារតែជិះតែម្ហូបខ្មែរដោយសារតែវាសាំញ៉ាំហើយស៊ីពេលផងគ្រឿងផ្សំក៏ច្រើនអីតាមពិតជារឿងអត់អត់ខុសឯងរឿងត្រឹមត្រូវប៉ុន្តែរឿងមួយដែលខ្ញុំព្យាយាមមែនតើតាមរយៈធ្វើតាមបណ្ដាញសង្គមហ្នឹងគឺថាយើងចំណាយពេលកន្លះថ្ងៃឬថ្ងៃសៅរ៍ថ្ងៃអាទិត្យរបស់យើងហ្នឹងចាធៀបគ្រឿងផ្សំមួយចំនួនឧទាហរណ៍បុកគ្រឿងទុកទៅណាច្រាំប្រហុកទុកទៅឬក៏យើងច្រាំម្ទេសទុកទៅឬក៏គ្រឿងផ្សំមួយចំនួនដែលយើងអាចធ្វើទុកបានហើយគ្រឿងផ្សំទាំងអស់នោះដាក់ក្នុងទូទឹកកកបានរាប់អាទិត្យទី2ខ្ញុំចង់និយាយអំពីភាពខុសគ្នារបស់កន្លែងខ្ញុំតែជាម្ហូបទៅតាមផ្ទះហើយនឹងនៅភោជនីយដ្ឋានផ្សេងផ្សេងចាជាពិសេសបើសិនជាភោជនីយដ្ឋានទាំងអស់នោះគឺគាត់បើកឡើងដើម្បីបំរើភិកច្រើនឲ្យភ្ញៀវបរទេសឬមួយដែលគាត់នឹងត្រូវធ្វើអូតូម៉ាទិកតែម្ដងគឺគាត់បន្ថយរសជាតិដោយសារតែគាត់យល់ថាអ្នកនៅខាងក្រៅគឺធ្លាប់ញ៉ាំភាសាអង់គ្លេសហៅ mild បានន័យថារសជាតិដែលសាបសាបបាទខ្ញុំសុកចិត្តជ្រើសរើសម្ហូបដែលត្រឹមត្រូវសម្រាប់អ្នកដែលមកញ៉ាំជាជាងបន្ថយរសជាតិអ្វីដែលខ្ញុំទទួលបានមកថាតែភ្ញៀវគេប្រាប់គ្នាមកតតគ្នាចាអញ្ចឹងខ្ញុំអត់ហត់ទេអត់ហត់ខ្លាំងអត់អស់លុយច្រើនក្នុងការធ្វើប្រតិកម្មទេហើយបាត់ទឹកចិត្តហើយបាត់ទឹកចិត្តមានច្រើនមែនតើចាហេតុអីបានជានៅសុកសុកមកធ្វើការអីដូចមហិមាដូចខ្លួនឯងនឹងដូចអស្ចារ្យខ្លាំងណាស់ស្អីគេលើកម្ហូបខ្មែរទៅពិភពលោកពេលខ្ញុំនិយាយជាមួយគេដំបូងណាគេធ្វើមុខខ្ញុំស្លើស្អីនិយាយពីអីណាវាដូចគ្មានដូចអត់មានណាគេបារម្ភហើយក៏គ្មានណាម្នាក់គិតថាខ្ញុំអាចធ្វើបានដែរប៉ុន្តែខ្ញុំតែតស៊ូអញ្ចឹងខ្ញុំតស៊ូទោះបីពេលខ្លះកូនខ្ញុំប្រាប់ខ្ញុំថាខ្ញុំនឹកអ្នកម៉ែប៉ុន្តែខ្ញុំអត់ដឹកខ្ជិះណាស់ឯងមានន័យថាពួកយើងមានពេលនៅផ្ទះជាមួយគ្នាក៏ប៉ុតមែនប៉ុន្តែខ្ញុំត្រូវធ្វើការខ្លាំងមែនតើអញ្ចឹងអត់មានពេលឲ្យគាត់ក្នុងនាមជាម្ដាយគាត់ទេអញ្ចឹងវាពិបាកចិត្តពិបាកខ្លាំងថ្លែងវាអត់ដឹងត្រូវធ្វើម៉េចចាប្រព្រឹត្តខ្ញុំបានជ្រើសរើសថាខ្ញុំមានកូនដៅរបស់ខ្ញុំចង់ទៅដល់កូនដៅនោះអញ្ចឹងខ្ញុំបានបញ្ជូនគាត់ថាកូនម៉ែសូមឲ្យកូនយល់ហើយម៉ែសូមឲ្យកូនជួយម៉ែក្នុងរយៈពេលប៉ុន្មានឆ្នាំនេះហើយគាត់ជួយគាត់យល់គាត់ជួយមែនតើចាអញ្ចឹងដូចពេលនៅអាមេរិកអីគាត់ជួយខ្ញុំហាន់នេះហាន់នោះគាត់អាចធ្វើឲ្យគាត់អាចធ្វើបានហើយពេលខ្លះខ្ញុំឃើញប្តីខ្ញុំដែលគាត់ថង់ធ្វើការ3កន្លែងដើម្បីឲ្យខ្ញុំធ្វើអីដែលខ្ញុំអាចធ្វើបានផងឯនេះខ្ញុំគិតថាខ្ញុំជាមនុស្សអត្មានិយមមែនតើចាឲ្យអ្នកផ្សេងទៀតធ្វើអីច្រើនមែនតើដើម្បីគាត់ធ្វើអីខ្លួនឯងស្រឡាញ់អ្នកខ្ញុំពិបាកខ្លាំងមែនតើចាប្រចាំដំបងគឺធ្វើឲ្យខ្ញុំបាក់ទឹកចិត្តមែនតើហើយមួយទៀតខ្ញុំចង់ធ្វើការចងក្រងចាត្រូវតែកាតសេហើយខ្ញុំជាមនុស្សដែលប្រកែកនិយាយអត់ប្រកែកទៅសេទេឲ្យខ្ញុំអង្គុយទៅសេគឺពិបាកជាងអីទាំងអស់ប៉ុន្តែមានតែការស្រឡាញ់មកមុខគាត់ហើយខ្ញុំដឹងថាបើខ្ញុំមិនទៅសេអ្នកខាងក្រោយអត់មានអីទុកទេម៉ាក់ខ្ញុំបង្រៀនខ្ញុំតាំងពីទូចរហូតដល់ឥឡូវគឺថាកូនស្រីទាំងអស់ម៉ាក់សង្ឃឹមថាគ្មាននរណាម្នាក់ឯងក្នុងចំណោមកូនម៉ាក់ដេកនៅផ្ទះចាំចាយលុយប្តីអត់ស្រួលទេកូនឯងហូបអីក៏ដោយ50ដុល្លារ100ដុល្លារក៏ដោយកូនឯងត្រូវតរកស៊ីខ្លួនឯងព្រោះនោះជាកម្លាំងញើសឈាមកូនឯងវានឹងជួយកូនឯងឲ្យកូនឯងមានជីវិតមានតម្លៃហើយនិយាយឲ្យស្រួលទៅកូនឯងមានទឹកមាត់ប្រៃដល់ពេលដែលខ្ញុំបើកខ្លួនឯងខ្ញុំទទួលស្គាល់អ្វីដែលជាខ្លួនខ្ញុំខ្លួនឯងរហូតដល់សប្តាហ៍នេះជិត2ឆ្នាំនេះខ្ញុំឃើញថាខ្ញុំមានឱកាសមែនច្រើននេះមហាសាលហ្មងចាអញ្ចឹងឯងបងខ្ញុំប្រាប់បងប្អូនថាបើយើងអាចឃើញហើយថាខ្លួនយើងច្បាស់អីប្រកែខាងអីចាចាប់ផ្ដើមពីទូចក៏ប៉ុន្មានក៏ដោយសូមកុំចាំតើយើងមានអីធំមានអីពីព្រោះអាការងារទូចនេះឯងវាជាមេរៀនជីវិតហើយបង្រៀនយើងឲ្យយើងចាប់ផ្ដើមធ្វើអីល្អបន្តែមទៀតបើយើងចាំ10ឆ្នាំទៀតហើយគិតថាខ្លួនយើងនឹងល្អ10ឆ្នាំទៀតយើងនៅតែមានបញ្ហាទាំងអស់នោះ10ឆ្នាំក្រោយដូចតែគ្នានឹងបើនិយាយពីជោគជ័យវាត្រូវសម្រាប់ខ្ញុំគិតអញ្ចឹងបើយើងនិយាយអំពីជោគជ័យតើយើងនិយាយពីជោគជ័យមួយណាជោគជ័យសម្រាប់កោដៅធំដែលពិភពលោកស្គាល់ហុកផ្លែហើយនៅទេប៉ុន្តែខ្ញុំគិតភាពជោគជ័យរបស់ខ្ញុំជាដំណាក់កាលទី1វាស្រួលឲ្យយើងក្នុងការកំណត់កោដៅប៉ុន្តែបើខ្ញុំនិយាយអំពីជោគជ័យសម្រាប់2ឆ្នាំដែលខ្ញុំបានកន្លងមកខ្ញុំគិតថាខ្ញុំជោគជ័យខ្លាំងមែនតើចាយើងសម័យមើលខ្ញុំមានសភៅ
ចាខ្ញុំមានម្ហូបនៅផ្ទះដែលគេស្គាល់ដែលខ្ញុំលក់បាន5ដុល្លារម្ដងតែ2នាក់ចាខ្ញុំចា New York Times គេបានមានអត្តកលពីខ្ញុំហើយនឹងចេញចាហើយនៅខ្ញុំមានការងារផ្សេងៗទៀតឧទាហរណ៍ថា Rosewood ទៅភ្នំពេញចាគេឲ្យខ្ញុំគិតគូធ្វើមនុយឲ្យគេខ្ញុំត្រូវទៅបង្វឹកហាត់ចុងភៅរបស់គេដែលគេនៅស្រាប់ស្មើស្មៃមើលថាខ្ញុំដែលមិនដែលមានសញ្ញាបត្រចុងភៅអីសោះនេះឥឡូវខ្ញុំត្រូវទៅដល់ដំណាក់កាលចាផ្កាយ5ឬក៏អីទាំងអស់នោះហើយមិនត្រឹមតែប៉ុណ្ណឹងទេខ្ញុំថ្មីថ្មីនេះខ្ញុំនឹងត្រូវចាបង្កើតរេស្តូរ៉ង់មួយចានៅជាមួយនឹងចុងភៅមួយចុងភៅមួយចំនួនទៀតនៅឥណ្ឌាចានៅក្នុងទីក្រុងបាងក្លូនឹងចាយើងធ្វើហការធ្វើការជាមួយគ្នាបានតែប៉ុណ្ណឹងតែខ្ញុំសប្បាយចិត្តទេខ្ញុំសប្បាយចិត្តខ្លាំងណាស់ចុងក្រោយខ្ញុំចង់ចែករំលែកអារម្មណ៍ផ្ទាល់ខ្លួនមួយចំនួនដែលខ្ញុំចង់ប្រាប់បងប្អូនថាបើសិនជាបងប្អូនដឹងហើយថាខ្លួនឯងចង់ធ្វើអីស្រឡាញ់អីសូមកុំឲ្យចាំចាធ្វើតាមលទ្ធភាពដែលយើងអាចធ្វើទៅបានឧទាហរណ៍ថាខ្ញុំប្រកាសជាមិនអាចមានលទ្ធភាពធ្វើអីដែលខ្ញុំធ្វើរាល់ថ្ងៃទេបើសិនជាខ្ញុំមិនបានចំណាយពេលធ្វើការឲ្យអ្នកផ្សេងសិនហើយខ្ញុំសំតាំងពីនឹងមកដែលពេលខ្លះរៀននៅសាលាអត់បានជួយយើងអញ្ចឹងឯងរសារហេតុអីយើងគ្រាន់តែរៀនមិនបានអនុវត្តផ្ទាល់យើងមិនខុសផ្ទាល់មិនត្រូវបានគេជេរផ្ទាល់មិនឈឺចាប់ផ្ទាល់ចាអញ្ចឹងសម្រាប់ខ្ញុំការឈឺចាប់គឺជាមេរៀនស្ថានភាពនោះវានឹងចាប់ថ្ងៃណាមួយវានឹងមិននៅជាមួយខ្ញុំមួយជីវិតទេដរាបណាខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំត្រូវតែចេញពីស្ថានភាពហ្នឹងខ្ញុំនឹងធ្វើឲ្យបានហើយបើវាមិនទាន់សម្រាប់ខ្ញុំណាធ្វើខ្លួនខ្ញុំឲ្យរឹងប៉ឹងជាងមុនពូកែជាងមុនសម្រាប់ខ្ញុំភាពសងសឹកមិនមែនជាជំរឹះទេប៉ុន្តែអ្វីដែលអ្នកផ្សេងគេថាប្រាប់ខ្ញុំថាកូនអ្នកលក់បន្លែប្រឹងទៅអីច្រើនម៉េះចាំតែលក់បន្លែនៅហ្នឹងទៅវាបានហើយហើយជាសម្ដីដែលខ្ញុំឮធ្លាប់ឮពីបងប្អូនខ្លួនឯងមីងពូខ្លួនឯងខ្ញុំដឹងថាម៉ាក់ខ្ញុំក៏ឈឺចាប់ខ្លាំងហើយថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាថាមានតែយើងខ្លួនឯងចាជាអ្នកកំណត់គោលដៅខ្លួនឯងហើយយើងចង់ខ្លាយជាម្នាក់ណាអ្នកដែលគេនិយាយឲ្យយើងឬក៏យើងជាខ្លួនយើងហើយធ្វើអីផ្សេងជ្រើសរើសចាអញ្ចឹងខ្ញុំចង់ប្រាប់ថាសំណាងវានឹងកើតឡើងបើយើងខ្លួនយើងជាអ្នកសាងឲ្យខ្លួនយើងមានសំណាងចាអត់មានអ្នកណាបានធ្វើបានទេបងប្អូនអាចមានឱកាសដែលគេផ្ដល់ឲ្យតែបើសិនជាយើងមិនចេះចាប់ឱកាសនោះឲ្យសាងឲ្យតែល្អវានឹងបាត់បង់ដូចគ្នាម្ដងទៀតអ្វីដែលខ្ញុំនិយាយថ្ងៃនេះអត់មែនសម្រាប់តែបងប្អូនស្រីស្រីទេបងប្អូនប្រុសៗដែលជាឪពុកថ្មោងថ្មីដែលជាឪពុកគេរួចហើយដែលត្រៀមខ្លួនជាឪពុកគេសូមមេត្តាសម្រាប់ខ្ញុំឲ្យតម្លៃគាត់មែនតើនៅពេលដែលគាត់គ្រប់គ្រងខ្ញុំធ្វើអ្វីដែលខ្ញុំចង់ធ្វើសូមលើកទឹកចិត្តបងប្អូនប្រុសទាំងអស់គ្នាយើងថាខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំខ្ញុំចង់ថែប្រពន្ធខ្ញុំប៉ុន្តែមានពេលគឺដែលជួយប្រពន្ធទេចាអញ្ចឹងសូមកែតម្រូវនឹងឲ្យអានតិចតិចនឹងឯងចាខ្ញុំនិយាយក្នុងនាមជាប្រពន្ធម្នាក់ឲ្យខ្ញុំដឹងថាប្រពន្ធគ្រប់គ្នាក៏មានរ៉ាប់ដូចខ្ញុំដែរសារនេះគឺសម្រាប់យើងទាំងអស់គ្នាអត់មែនតែមនុស្សស្រីទេសម័យឥឡូវនេះមនុស្សស្រីទៅខាងក្រៅរកលុយដែរចាអញ្ចឹងគួរតែឲ្យតម្លៃគាត់ឲ្យនឹងជួយគ្នាទៅវិញទៅមកតាមរយៈតិចតួចនឹងឯងទង្វើល្អរបស់ឪពុកវាជាគំរូទៅឲ្យកូនចាប់ផ្ដើមអ្វីដែលខ្លួនឯងស្រឡាញ់ពីទួចទៅប៉ាន់ម៉ានក៏ដោយត្រូវតែធ្វើវាកុំចាំហើយនឹងទី2ត្រូវទទួលស្គាល់អ្វីដែលខ្លួនឯងប្រកាយអីខ្សោយអីត្រូវឲ្យយល់ឲ្យស្គាល់ខ្លួនឯងហើយធ្វើអីជាមួយនឹងអ្វីដែលយើងស្រឡាញ់ព្រោះមិនតែស្អីស្រឡាញ់ទេតែធ្វើឲ្យយើងមានកម្លាំងហើយប្រឹងបានទៅយូរចានឹងឯងខ្ញុំមានតែប៉ុណ្្នឹងសម្រាប់ចែកលែកទៅបងប្អូនហើយខ្ញុំសង្ឃឹមថាសារទាំងអស់នេះវាអាចធ្ងន់បន្តិចក៏ប៉ុន្តែវាជាធាតពិតវាជាជីវិតពិតហើយនឹងវាជាបបិសោតពិតសូមកុំឲ្យរយៈពេល30ឆ្នាំកន្លងផុតទៅដល់អាចចាប់ដើមអីដូចខ្ញុំចាតែទោះបីយ៉ាងណា2ឆ្នាំនេះវាជា2ឆ្នាំដែល2ឆ្នាំមាសពេជ្រដែលខ្ញុំបានចាប់ដើមហើយខ្ញុំសូមឲ្យបងប្អូនចាប់ដើម2ឆ្នាំមាសពេជ្រនេះកាន់តែឆាប់កាន់តែល្អចាអរគុណចា